អ្នកណាក៏ចង់ជោគជ័យដែរប៉ុន្តែផ្លូវជីវិតរបស់យើងជោគជ័យនៅមុខណែនៅលើណែប៉ុន្តែយើងឥឡូវនៅនេះឥឡូវយើងនៅនេះយើងត្រូវឆ្លងកាត់ការលំបាកទាំងអស់នេះណាបងប្អូនត្រូវឆ្លងកាត់នៅផ្លូវបំបែកទាំងអស់ហ្នឹងឯងពេលខ្លះយើងដល់ផ្លូវបំបែកប៉ុន្តែយើងអត់ដឹងថាតើយើងត្រូវជ្រើសរើសត្រូវដើរផ្លូវមួយណាដែលត្រឹមត្រូវទេពីព្រោះជីវិតយើងគឺមានរឿងរ៉ាវជាច្រើនក៏ប៉ុន្តែអ្នកខ្លះទោះបីជាគាត់ប្រឹងយ៉ាងណាក៏ដោយគាត់នៅតែរកចម្លើយមិនឃើញក្រុមគ្រួសារខ្លះពេលគាត់បរាជ័យម្ដងហើយម្ដងទៀតធ្វើឲ្យក្រុមគ្រួសារឪពុកម្ដាយនឹងគឺចាប់ដើមសុញគឺចាប់ដើមសុញក៏ប៉ុន្តែអំណាចនៃការរៀនណាបងប្អូនពេលដែលបងប្អូនពេលដែលបងប្អូនមានបញ្ញាអូនមានការចេះដឹងបងអាចចំណេះដឹងរបស់បងបញ្ញារបស់បងប្រៀបដូចជាបងជីកអេលីកូមើលពីលើចឹងពេលដែលបងជីកអេលីកូមើលពីលើបងបងឃើញផ្លូវដែលត្រូវដើរទេឃើញផ្លូវដែលត្រូវចេញទេបាទពេលហ្នឹងយើងដើរតាមផ្លូវនេះគឺយើងប្រកាសជាចេញទៅបានយ៉ាងលឿនអានេះដោយសារអីដោយសារយើងមើលពីលើយើងមានការចេះដឹងយើងមានបញ្ញាយើងមើលឃើញមិនចឹងយើងចេះដោះស្រាយបញ្ហាដែលយើងជួបប៉ុន្តែលើសពីហ្នឹងនៅពេលដែលបងអូនកាន់តែចេះដល់កម្រិតមួយមិនមែនមានតែផ្លូវតែមួយហ្នឹងដែលយើងត្រូវដើរទេបងអូនយើងដើរតាមផ្លូវនេះក៏យើងអាចជោគជ័យលឿនដែរប៉ុន្តែដើម្បីបានអញ្ចឹងគឺទាល់តែបងប្អូនជាមនុស្សដែលបានឆ្លងកាត់ការសិក្សារៀនសូត្រតើណាបងប្អូនអ្នកខ្លះចេះដែរប៉ុន្តែចេះលំលំដល់ពេលចេះលំលំអត់សូវមាន confidence ពេលដែលគាត់ទៅធ្វើការ VC ពេលយូរការងារដែលគេត្រូវធ្វើ1ម៉ោងគាត់ធ្វើ4ម៉ោងដោយសារអីគាត់ lack of skill support គាត់ខ្វះជំនាញច្បាស់លាស់ក្នុងការមកបំពេញការងាររបស់គាត់អញ្ចឹងសួរតើតើ operation VC ពេលហ៎កាលណា VC ពេល VC ទាំងលុយទៀតមែនទេបងប្អូនអញ្ចឹងវាធ្វើឲ្យផលិតភាពរបស់យើងទាបហើយ operation cost វាខ្ពស់ក្រុមហ៊ុនខារ៉េះអញ្ចឹងហ៎បងប្អូនអញ្ចឹងអានឹងគឺចំណុចសំខាន់ទី2ចេះច្បាស់ហើយទី3គឺលឿនលឿនគឺមានន័យថាមិនត្រឹមតែយើងធ្វើបានលទ្ធផលល្អទេយើងសម្រេចបានលទ្ធផលហើយគឺយើងសម្រេចបានលទ្ធផលលឿនហើយច្រើនទៀតឥឡូវខ្ញុំសួរបងប្អូនទាំងអស់គ្នាបើយើងជាតកែមានបុគ្គលិកបែបហ្នឹងតើយើងហ៊ានឲ្យប្រាក់ខែគាត់តិចទេយើងធ្វើការយូរមិនប្រកាសតែបានឡើងប្រាក់ខែទេមិនប្រកាសទេប៉ុន្តែអ្នកមកក្រោយគេអាចទៅលឿនជាងយើងដោយសារអីគេមានអ្វីដែលយើងអត់គេមានអ្វីដែលយើងអត់ហើយកុំភ្លេចទីផ្សារការងារនៅក្នុងប្រទេសកម្ពុជាយើងសពថ្ងៃគឺប្រាក់ខែរាប់ពាន់រាប់ម៉ឺនក៏មានដែរខ្វះតែអ្នកមានសមត្ថភាពហើយមានអារិយជូតត្រូវចូលទៅយកវាតែប៉ុណ្ណឹង